ហើយដាំជាពាក់គេច្រើនណាបានឯងក៏បាន250 260ដែរសុំតែប៉ុណ្ណឹងទេចង់ឲ្យឡើងហើយនោះខាតពេកអញ្ចឹងចង់ឲ្យឡើងបែប150 250 260ទៅវាគួរសមបន្តិចចុះឆ្នាំមុនតម្លៃដំឡូងប្រហែលដែរពូឆ្នាំទៅ270 280តោណាមកតោគេគិតឲ្យហ្មង35មកតោ35មួយថ្ងៃដកវាតិចពេកតោបាន5តោនគ្នាប៉ុណ្ណឹងបាទ8នាក់8នាក់បាន5តោនចាមកតោ35ហ្នឹងចាចាំនេះយកឲ្យໄວໄວណាស់នៅខាងណាវិញបងໄວໄວទៀនធំអូទៀនធំជើងខ្ញុំខ្ញុំនៅគាត់ខ្វាយអូខ្ញុំនៅខ្វាយអីស្គាល់ពូពូច្រឹកអីនៅខាងកាយជើងហ្នឹងខ្ញុំច្រោមស្គាល់ហ្នឹងបាទខ្ញុំខ្វាយខ្ញុំលេខនេះហ្នឹងអីលេខកៅហ្នឹងបាទឲ្យធေါ်ខ្ញុំបន្តែខ្ញុំក៏ជួយច្រឹកដែរអូតែជួយដងទីខ្ញុំចង់មកឡើងហ្នឹងណាមកទេបច្ចុប្បន្នអរេអេមកអញ្ចឹងមិនទីជួយយើងបានចាញ់ថាបងមិញបងបច្ចុប្បន្នអានឹងឃើញគេដាំចាប់ដាំដកហើយដាំទៀតហើយបាទ
ៅហ្មងពេញឆ្នាំហើយបាទបានធ្វើមកបាញ់